ំប្រកាសនាអាត្មាភាពព្រះភិក្ខុសច្ចៈមុនីលួនសុវត្តសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះករុណាព្រះសង្ឃគ្រប់ព្រះអង្គសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសអាត្មាភាពសូមចម្រើនពរព័ត៌មានបុណ្យកឋិនទានដែលកើតមាននៅក្នុងព្រះពុទ្ធសាសនាក្នុងរដូវកាលបុណ្យកឋិនទានហើយព័ត៌មានបុណ្យកឋិនទានពីទីអារាមវត្តស្លែងឃុំទីក្រែងស្រុកទីក្រែងខេត្តសៀមរាបនឹងប្រារព្ធធ្វើបុណ្យកឋិនទានសាមគ្គីនៅក្នុងរដូវកាលបុណ្យកឋិនទានដែលកើតមានក្នុងសំណាក់ព្រះពុទ្ធសាសនាវត្តអារាមដែលព្រះភិក្ខុសង្ឃបានចូលកាន់ព្រះវស្សាអស់ត្រៃមាសច្រើនពោអស់រយៈកាល3ខែដូច្នេះចាប់ពីថ្ងៃ1រោចខែអាសត់ដល់ថ្ងៃ15កើតខែកដិកដែលមានរយៈកាល29ថ្ងៃនោះគឺជារដូវកាលបុណ្យកឋិនទានហេតុដូច្នេះហើយបានជាលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវឿតស្លែងឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបបានរួមសាមគ្គីគ្នាប្រារព្ធធ្វើបុណ្យកឋិនទានសាមគ្គីដង្ហែទៅវេប្រគេនប្រសង់ដែលគង់ចាំព្រះវស្សាអស់ត្រៃមាសក្នុងវត្តសីមាវត្តស្លែងឃុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបហើយកម្មវិធីបុណ្យគឺប្រារព្ធធ្វើនៅថ្ងៃសៅរ៍ច្រើនពោប្រារព្ធធ្វើនៅថ្ងៃសៅរ៍ទី10ខែវិច្ឆិកាឆ្នាំ2018គឺថ្ងៃសៅរ៍ទី10ខែវិច្ឆិកាឆ្នាំ2018ត្រូវនឹងថ្ងៃ3កើតខែកដិកពោឆ្នាំចពុទ្ធសករាជ2562ហើយកម្មវិធីបុណ្យប្រព្រឹត្តទៅគឺចាប់ពីវេលាម៉ោង1រសៀលអូម៉ោង1រសៀលថ្ងៃទី10ណាថ្ងៃសៅរ៍ទី10ខែវិច្ឆិកាឆ្នាំ2018ហ្នឹងគឺជួបជុំពុទ្ធបរិស័ទជាតិឆ្ងាយពោដើម្បីប្រារព្ធពិធីនមស្ការសមាទានសិលចម្រើនព្រះបរិត្តនិងនិមន្តព្រះសង្ឃសម្ដែងព្រះធម៌ទេសនានឹងគឺល្ងាចថ្ងៃសៅរ៍ទី10ខែវិច្ឆិកាឆ្នាំ2018ហើយលោកព្រឹកឡើងវេលាព្រឹកឡើងគឺថ្ងៃអាទិត្យថ្ងៃអាទិត្យទី11ខែវិច្ឆិកាឆ្នាំ2018ត្រូវនៅថ្ងៃ4កើតសូមខែកដិកឆ្នាំចពុទ្ធសករាជ2562ដដែលគឺ
នឹងរៀបចំនៅពិធីប្រគេនយីគូដល់ព្រះសង្ឃម៉ោង7ព្រឹកហើយម៉ោង10ព្រឹកពិធីរាប់បាតវេរចង្ហាន់ប្រគេនព្រះសង្ឃហើយលុះដល់ពេលរសៀលម៉ោង12:30នាទីជួបជុំពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយដើម្បីប្រារព្ធធ្វើពិធីដង្ហែអង្គកឋិនទានបុណ្យកឋិនទានសាមគ្គីប្រតិភិសិនជុំវិញព្រះវិហារវត្តស្លែង3ជុំណាហើយក៏ចូលទៅក្នុងព្រះវិហារដើម្បីនឹងវេប្រគេននៅស្បង់ស្បៃត្រៃចីវរនិងប្រកាសនៅបច្ច័យសង្កត់ត្រៃផ្សេងផ្សេងប្រគេនព្រះសង្ឃជាកិច្ចបញ្ចប់កម្មវិធីបុណ្យពោសុំចម្រើនពរជាថ្មីម្ដងទៀតណាគឺបុណ្យកឋិនទានវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបប្ររព្ធធ្វើនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យថ្ងៃសៅរ៍និងថ្ងៃអាទិត្យទី10ទី11ណាខែវិច្ឆិកាឆ្នាំ2018ហើយកឋិនទានសាមគ្គីនេះគឺมันមានញាតិញោមពុទ្ធបរិស័ទដែលជាកឋិនឯកជនទេគឺជាកឋិនសាមគ្គីដូច្នេះពុទ្ធបរិស័ទគឺមានតែចំណោះជើងវត្តស្លែងចរានពោតពុទ្ធបរិស័ទចំណោះជើងវត្តស្លែងពុទ្ធបរិស័ទមកពីក្របទាំងទីដែលមានសទ្ធាជ្រះថ្លាតែដោយឡែកគឺអ្នកផ្ដើមបុណ្យអ្នកផ្ដើមបុណ្យដែលបានមានឈ្មោះនៅក្នុងប្រូក្រាមបុណ្យណាកម្មវិធីបុណ្យនេះគឺមានលោកអាចារ្យគណៈកម្មការព្រមទាំងឧបាសកឧបាសិកានិងពុទ្ធបរិស័ទចំណោះជើងវត្តស្លែងទាំងអស់ចំណោះជើងវត្តស្លែងទាំងអស់ហើយទី1គឺមានឧបាសិកាឌួងសារំឧបាសិកាឌួងសារំនិងស្វាមីព្រមទាំងកូនចៅអូរស់នៅក្រុងសៀមរាបគឺចូលរួមបុណ្យអង្គកឋិនទានគឺមួយត្រៃទី2ឧបាសិកាតាន់មុំឧបាសិកាតាន់មុំនិងកូនចៅនៅភូមិអន្លួងចំបក់ពោឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺមានសទ្ធាជ្រះថ្លាធ្វើបុណ្យកឋិនទានសាមគ្គីមួយត្រៃទី3ឧបាសិកាថ្លាងរ៉ាន់ឧបាសិកាថ្លាងរ៉ាន់ព្រមទាំងកូនចៅនៅភូមិគួរភូមិគួរឃុំជីក្រែងគឺមួយត្រៃទី4ឧបាសកមឹងសំបុនឧបាសកមឹងសំបុនឧបាសិកាលីផានីកូនលីផានីព្រមទាំងកូនចៅនៅភូមិភ្នេតបោឃុំជីក្រែងគឺមានសភាជ្រះថ្លាមួយត្រៃទី5ឧបាសកយីសងឧបាសកយីសងឧបាសិកាជាហួតអូជាហួតព្រមទាំងកូនចៅនៅភូមិតរៀមគឺមានសភាជ្រះថ្លាមួយត្រៃទី6ឧបាសិកាវណ្ណងឹម
ឧបាសិកាវណ្ណងឹមព្រមទាំងកូនចៅនៅភូមិព្រិញភូមិទីក្រែងគឺមួយត្រៃហើយទី7គឺឧបាសកលួនខាងឧបាសកលួនខាងត្រូវជាបងប្រុសអាត្មាភាពលួនសវាតបង្កើតគឺឧបាសកលួនខាងព្រមទាំងគ្រួសារកូនចៅហើយនឹងបងប្អូនញាតិមិត្តនៅភូមិបេងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺមួយត្រៃហើយទី8គឺក្រុមយុវជនយុវនារីណាចម្រោះភូមិនិងកឋិនយុវជនយុវតីអញ្ចឹងណាញោមគឺមួយត្រៃអូដូច្នេះអ្នកដែលមានឈ្មោះក្នុងប្រូក្រាមនឹងគឺសត្វតែជាពុទ្ធបរិស័ទជាណោះជើងវឿនហើយមិនមែនជាអ្នកមានទ្រព្យសម្បត្តិផ្ុនធានស្ដុកស្ដំដោយឯកឧត្តមលោកជំទាវអុកញ៉ាអីទេចរានពោគឺជាអ្នកស្រែអ្នកចំការតែមានសទ្ធាជ្រះថ្លាសាមគ្គីគ្នាណាខ្លះក៏មួយត្រៃទៅហើយខ្លះក៏មានតែទឹកចិត្តមានតែបច្ច័យបន្តិចបន្តួចឬក៏សម្ភារៈបរិក្ខាបរិវារកឋិនផ្សេងផ្សេងក៏រួមគ្នាបង្កើតទៅជាបុណ្យកឋិនទានសាមគ្គីដើម្បីនឹងវេប្រគេនជូនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រៃមាសនៅក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដូច្នេះអាត្មាភិបលួនសវាតសូមចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លារួមសហការសាមគ្គីដើម្បីមានបំណងផងប្រាថ្នាចូលរួមបុណ្យកឋិនទានសាមគ្គីនៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបក៏សូមចូលរួមទៅតាមសទ្ធាជ្រះថ្លាតាមកម្លាំងកាយវិជាចិត្តរៀងខ្លួននៅថ្ងៃសៅរ៍ថ្ងៃអាទិត្យណាគឺថ្ងៃទី10ទី11ខែវិច្ឆិកាឆ្នាំ2018បើញាតិញោមប្រុសស្រីមានសទ្ធាជ្រះថ្លារួមសហការសូមអញ្ជើញទៅចូលរួមក្នុងកម្មវិធីបុណ្យកឋិនទានដែលកើតមាននៅក្នុងព្រះពុទ្ធសាសនាទៅតាមសទ្ធាជ្រះថ្លារៀងខ្លួនកុំបីខានញាតិញោមគ្រប់ប្រានបានដឹងហើយថាបុណ្យកឋិនទានជាបុណ្យកើតមានក្នុងព្រះពុទ្ធសាសនាគឺមានរដូវកាលណាហើយថាផ្លែកពីបុណ្យផ្សេងផ្សេងផ្លែកដោយកាលហ្នឹងគឺកាលវេលាមានតែ29ថ្ងៃចាប់ពីថ្ងៃ1រោចខែអាសត់ដល់ថ្ងៃ15កើតខែកដិប29ថ្ងៃនេះញាតិញោមប្រុសស្រីធ្វើបុណ្យកឋិនទានធ្វើថ្ងៃណាក៏បានដែរប៉ុន្តែក្នុងមួយវឺតគឺធ្វើបានតែមួយដងគាត់ពោបានតែម្ដងគាត់ណាគឺมันអាចធ្វើក្នុងមួយឆ្នាំធ្វើពីរដងហើយចូលវឺតណាមួយបានទេយើងអាចធ្វើកឋិនទានបានច្រើនណាទោះជា100ត្រៃ1000ត្រៃ10000ត្រៃតែត្រូវតែហែចូលក្នុងថ្ងៃតែមួយវេប្រគេនក្នុងថ្ងៃតែមួយអនុមោទនាទទួលអង្គកឋិនទានក្នុងថ្ងៃតែមួយដូចគ្នាគឺធ្វើបាន
ហើយអ្នកដែលអាចមានសិទ្ធិទទួលយកកឋិនទានក្រាលគ្រងកឋិនទាននោះបានព្រោះតែព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រៃមាសមិនដាច់ព្រះវស្សាគឺ3ខែគ្រប់តាមចំនួនពុទ្ធវិន័យពុទ្ធបញ្ញត្តិទៅអាចទទួលយកបានក្រាលគ្រងបានណាហើយវត្តណាដែលកឋិនទានដង្ហែចូលគឺប្រសងគួងចាំព្រះវស្សាវត្តនោះជាអ្នកមានសិទ្ធិទទួលត្រេកអរអនុមោទនាចំណែកវត្តផ្សេងផ្សេងទៀតមិនមានសិទ្ធិណាទៅក្រាលគ្រងបានទេក៏ប៉ុន្តែមានសិទ្ធិអាចទៅចូលរួមអនុមោទនាអង្គកឋិនទានបានហើយការធ្វើកឋិនទាននេះមិនសំដៅលើក្មេងចាស់ប្រុសស្រីមានក្រក្រហមប្រសងទេគឺអាចធ្វើបានដូចគ្នាឲ្យតែមានសទ្ធាណាមានសទ្ធាទិញជាត្រៃជីវរមានស្បង់ជាពោហើយសង្កដីច្រានពោបរិខាទាំង3នេះហើយក្រៅពីនោះគឺបរិវារកឋិនផ្សេងផ្សេងដូចជាបាតដូចជាក្រែតុកកៅអីកតេលខ្នើយពុកចានឆ្នាំងឬក៏សម្ភារៈផ្សេងផ្សេងសម្រាប់ប្រើប្រាស់ជាប្រយោជន៍នៅក្នុងព្រះពុទ្ធសាសនាដូចជាការសង្កត់ត្រៃណាបច្ច័យសង្កត់ត្រៃសម្រាប់ក្រៅពីបរិក្រៅពីអង្គកឋិនទានក្រៅពីសពតកឋិនទាននោះក៏មានបច្ច័យសង្កត់ត្រៃនឹងគឺដើម្បីវេប្រគេនដល់ព្រះភិក្ខុសង្ឃផងដែរហើយសម្រាប់ចាត់ចែងក៏សាងចរន្តពោអញ្ចឹងជាទូទៅគឺក្នុងទីអារាមវត្តនីមួយនីមួយគឺមានការកសាងដូចជាកុដិសាលាព្រះវិហារទីសមាសនៈទានផ្សេងផ្សេងហើយតែងតែមានការខ្វះខាតដូច្នេះហើយបានជាញាតិញោមធ្វើបុណ្យកឋិនក្តីបុណ្យអ្វីផ្សេងផ្សេងក្តីគឺមកផ្នែកក្រៅពីស្បង់ស្បាយត្រៃចីវរជាបច្ច័យទាំង4ប្រគេនជូនចំពោះព្រះសង្ឃក៏យើងមានជាការកសាងជាស្ដែងដូចនៅទីកន្លែងវត្តស្លែងឃុំទីក្រែងស្រុកទីក្រែងខេត្តសៀមរាបដែលជាវត្តស្រុកកំណើតកើតជាបោអាត្មាភាពលូនសវាបនឹងគឺពុទ្ធបរិស័ទគឺមានការខ្វះខាតចរន្តពោដូច្នេះការកសាងទីសេនាសនៈទានផ្សេងផ្សេងនឹងគឺដំណើរការយឺតយូរពោដោយសារខ្វះខាតហើយបច្ចុប្បន្ននេះគឺកំពុងតែមមាញឹកក្នុងការកសាងលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តនឹងកំពុងតែកសាងហោត្រៃដែលមានកម្ពស់2ជឿនដែលមានទំហំតូចទេហោត្រៃនឹងបើយើងនិយាយទៅថាជាដីហ្នឹងឯងច្រើនតោហើយជឿនទី1ជឿនក្រោមនឹងបានកសាងរួចរាល់ហើយហើយអាត្មាក៏គង់នៅក្នុងនោះឯងសង់នៅក្នុងនោះឯងចំណែកជឿនខាងលើណាជឿនទី2នេះគឺសម្រាប់តម្កល់ធាតុព្រះសពលោកគ្រូជាអធិការរស់កំអឿនឬក៏លោកគ្រូជាអធិការព្រះសពផ្សេងផ្សេងដែល
លោកបានទទួលព្រះអនិច្ចធម៌ទៅកាន់បរលោកខាងមុខអញ្ចឹងដំណើរការកសាងនឹងបានប្រមាណជា 70-80% ហើយគឺមិនទាន់ហើយនៅឡើយទេដូច្នេះបុណ្យកឋិនទានហ្នឹងគឺបច្ច័យសង្កត់ត្រៃគឺដំណើរការកសាងហោត្រៃហ្នឹងមកផ្នែកអូហើយនឹងកសាងសមិទ្ធផលផ្សេងផ្សេងហើយចំណាយកត់នឹងសាលាដែលអាត្មាកំពុងតែដឹកនាំកសាងនោះគឺដឹកនាំដោយអាត្មាភាពផ្ទាល់តែមកអង្គឯងទេច្រើនពោគឺលោកស្គ្រូចាតិកាព្រះអង្គតុនកៅលោកដឹកនាំកសាងកញ្ចក់ណាសាលាធម្មសភាសម្រាប់សន្តិនិធោអង្គុយលេងនៅមាត់ស្ទឹងអីចឹងទៅណាពោហើយដំណើរការហ្នឹងក៏ប្រហែលជាបាន90%ទៅហើយដែរចំណែកលោកអាចារ្យគណៈកម្មការដឹកនាំកសាងហោត្រៃហើយចំណែកអាត្មាភាពលូនសវ៉ាត់កំពុងដឹកនាំកសាងកុដិនិងសាលាដែលមានកម្ពស់2ជាន់ហ្នឹងអញ្ចឹងបុណ្យកឋិនទាននៅថ្ងៃសៅរ៍ថ្ងៃអាទិត្យណាទី11ទី10ទី11ខែវិច្ឆិកាឆ្នាំ2018ហ្នឹងអាត្មាភាពមិនបានចូលរួមទេដោយសារនៅកំពុងតែមានវត្តមាននៅវត្តចំការទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាហើយក៏មានការធ្វើបុណ្យផ្កាប្រាក់សាមគ្គីរីអង្គាសបច្ច័យទៅជួយកសាងកុដិនិងសាលានៅទីអារាមវត្តស្លែងនឹងដែរគឺធ្វើចំថ្ងៃអាទិត្យទី11ខែវិច្ឆិកាឆ្នាំ2018នឹងផងដែរនៅវត្តចំការណាម៉ុងរីអាល់ប្រទេសកាណាដាដូច្នេះសង្ឃឹមញញឹមជឿជាក់ទុកចិត្តថាញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយនឹងចូលរួមត្រេកអរសប្បាយរីករាយក្នុងបុណ្យកឋិនទានដើម្បីបានអានសង្ឃដល់ព្រះសង្ឃគួងចាំព្រះវសាគឺលោកអ្នកក្រាលក្រងបានអានសង្ឃ5យ៉ាងណាបានអានសង្ឃ5យ៉ាងគឺលោកក្រោយពីទទួលក្រាលក្រងអនុមោទនាកឋិនទៅគឺលោកត្រាច់ទៅទីណាដោយមិនបាច់យកសង្ឃក្តីទៅតាមក៏បានហើយលោកអាចទទួលទៅទីណាដោយមិនបាច់លាភិក្ខុផងគ្នាទៅក៏មិនទាន់មិនមានទោសឲ្យដែរអញ្ចឹងអានសង្ឃ5យ៉ាងហ្នឹងនឹងបានជួយយឹតយងដល់ព្រះសង្ឃហ្នឹងមិនឲ្យគេហៅថាឲ្យរੂចាអាបត្តិណាតូចតាចរានពោហើយក៏រមែងបានអានសង្ឃ5យ៉ាងផងដែរដល់អ្នកដែលបានធ្វើបុណ្យកឋិនទានគឺកាធិតណានារមែងមានរូបល្អមានសន្តានត្រង់ត្រីល្អពឿសម្បុនល្អមានអាយុវែងយឺនយូរមានប្រាជ្ញាក្លៀវក្លាមោះមុតនឹងបានរੂចាផុតទុកហើយបានបុជាអេហេភិក្ខុក្នុងជាតិណាមួយណាផងដែរចរានពោនឹងបានជាអ្នកដែលមានអំណាចបុណ្យស័ក្តិពោកើតឡើងដោយអំណាចនៃបុណ្យកុសលជួយយិនយងក្នុងជាតិណាមួយផងដែរដូច្នេះរមែងបានសេចក្តីសុខពោសេចក្តីសុខទាំងអ្នកទទួលគឺព្រះភិក្ខុសង្ឃនិងសេចក្តីសុខចម្រើនទាំងអ្នកធ្វើគឺឧបាសកឧបាសិកាទាយកទាយិកាដូច្នេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអនុមោទនាបុណ្យកឋិនទានហើយព័ត៌មានបន្ថែមបុណ្យកឋិនទាននៅទីអារាមវត្តស្លែងសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ097
555622អូតាកតងទៅលោកគ្រូចាតិកាព្រះអង្គតុនកៅណាព្រះអង្គតុនកៅជាចាតិកាវត្តស្លែងគឺតាមរយៈទូរស័ព្ទលេខ0975550622ញាតិញោមដែលនៅក្រៅប្រទេសបើមានសទ្ធាជ្រះថ្លាចូលបន់កឋិនទានក៏សូមទំនាក់ទំនងទៅលេខខាងលើនេះច្រើនពោឬក៏តាកតងមកកម្មអាភិបនៅវត្តចំការទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាក៏បានដែរតាមរយៈ Facebook លូនសូវាតណាគឺ LUONSOVATA www.youtube.com/loonsovat គឺ LUONSOVATA www.facebook.com/loonsovat ច្រើនពោហើយលេខទំនាក់ទំនងនៅប្រទេសកម្ពុជាគឺ012-8383ផងដែរអរគុណច្រើនពោលាសូមបានសុខចម្រើនទាំងអស់គ្នាសូមអនុមោទនា